មកពួកវាធ្វើអីទេបងប្អូនអីជុំជុំនេះអលិនទុំយកដៃហើយដៃអាយនិយាយផងថាកុំហែកកុំហូតចោលអញបាននេះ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 ប៉ណ្ណឹងពេញលេងឯងគាត់កុំហូតចោលខ្ញុំអ่ะអញហូតចោលអ่ะខ្វះខ្វងឯងចាឡុកមកអ่ะមើលទៅទូអ่ะបាញ់មកនេះបាទបានដាក់ដាក់កាមេរ៉ាដាក់នៅនឹងសិនហើយយកកាមេរ៉ាយកទឹកស្ទៀចេញឡុកនៅនឹងសិនទៅទៅមើលនឹងមកវីដេអូដែរវីដេអូហើយហើយធ្វើម៉េចស៊ុំតែចូលឲ្យដាក់កន្ទងនៅណាណាឲ្យដាក់កន្ទងសិនទៅឲ្យវាស៊ុំយកកន្ទងសិនអូខេតាអូយលុយខេខេនេះអាហាឲ្យមកក្រោយឲ្យឌីមកម៉ាដល់បិចម៉ាអើយហាតាំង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 ហ្មងទេឡុកតិចទៀតម៉ាអញចង់លេបលេចអត់យកទូអញគាត់ទៅមុខទៅឡុកញូបានបានបានប៉ណ្ណឹងហ្មងទៅទៀតលើយើងហើយទៀតលើគឺគឺខ្វាំងហ្នឹងឯងនៅកន្លែងនោះនៅមកទីនោះគេឲ្យទុកទុក2នាទីអូស្រក់វិញណា